ងាយដឹងយើងទៅសងសឹកផ្លូវផ្លូវអើយគិត3ទេទៅដល់អង្គសាយទៅសាក់ដងទៅទិញដងថ្មីវល់មុនស្ទើរអំពីកូស៊ី167ដុល្លារដង4កណាត់អញ្ចឹងអាដងសចាស់ខ្ញុំវាជ្រុះគល់បាត់ទៅក៏មុនវងតែចង់ទិញដងពុះលេងនេះអាដងពុះបោះចិនមកនេះទៅពេលពិសិដ្ឋបោះរូបមកជ័យតណងវិញហើយដូចជា Black Friday គេ discount ដាក់ផ្លឹបបដោយ167ដុល្លារជួយឲ្យកោសម្រេចថាអូខេចេញទៅតេះដងប្រវែងវា1ម៉ែត្រអា2ម៉ែត្រ3 2ម៉ែត្រ3ដូចវិញយ៉ាងមុនវិញយ៉ាងមុនមិនទោះមេតីមិនប្រណីរូបខ្ញុំឲ្យត្រូវព្រួនឆ្ងាយពីរូបមុំបែងដួងខ្ញុំកុំសត់ខ្លួនក្រៃទុកនឹងទីធោអត់ចាំប្រដៅទេយកប្រាប់មួយម៉ាត់អោយអូនបានដឹងតើបរំដែលនឹងរែអីយ៉ាសងទីន C2 វិញហ៎សងទីនមួយអីនេះមិចសិចប៊ីហាលអាវើយអេចឹងយើងព្រឹកនេះគឺមិនមែនព្រឹកស៊ីទៀតទេមកព្រឹកហ្នឹងធ្វើម៉េចរោត្រីឲ្យបានស៊ីយកដងថ្មីទៅហើយត្រូវតែបញ្ចេញស្នាផ្លោកអានឹងលុយ YouTube លុយ YouTube ខែហ្នឹងបាន200ជាងអញ្ចឹងពិសិដ្ឋបោះហ្នឹងមកចៃតនងហេដាក់បដាយទៅប៉ាច់អញ្ចឹងថាបូកលុយសំម៉ូតូបានបូកទេគឺយកទិញនេះហើយរីទៅវិញតែឯងនៅម្នាក់ឯងអញ្ចឹងគេថាយើងអត់មាន YouTube នេះទៅទេព្រោះអី No came pick we don't cameបបជីមានកាបូប200ដល់ពេលចាញ់អត់មានកាបូបស្លាស្លាស់ថ្ងោថ្ងោតិលអញ្ចឹងពេលនេះតអង្គសោ1ម៉ោងជាងហើយកោដៅលេងនៅកន្លែងអង្គសោនោះមានបងម្នាក់គាត់បុកប្រឡងមួយមកដូចនៅជិតសោអង្គសោអញ្ចឹងយ៉ាតើគេត្រឹមអង្គសោពុះអង្គសោដល់ផ្លូវបំបែកនេះតបាយអត់ទៅបឹងទាទៀតទេបឹងទាអស់ចិត្តហើយទីទីដាច់ភ្លើងម៉ូតូនេះតាំងពីឡើងមកហើយអមាល់ហើយខោយយើងមុននេះណាអត់ចោលឈឺចេ
ញទៀតកុំចោលឲ្យចេញទៀតអ្វីអ្វីអត់បើកទេអស់ទឹកអីគាត់ដល់ស្រុកនេះស្លៀមបពកក្រាស់អឺអឺតាពីពាន់អូពីពាន់នេះយើងលឿនណាទៅម៉ោង5ដុល្លារបាក់បាក់បាត់ទៅហើយកាលនេះធ្លាប់ចូលតែបានបោកឥឡូវចូលម្ដងទៀតចូលលើនេះគឺចូលបោកអាយ៉ាទឹកច្រើនម៉េចពីមុនពីមុនទឹកតិចហ៎ហ្នឹងឯងមកយូរពូតអូចឹងភ្លៀងខ្លាំងញុំនេះដាក់ខ្ចីលុយបងបងលូបងពូកាឆាណាមេឃតអត់ស្វាងនឹងមេឃប្លុកវៃក៏លើកទីតុកអានោះអានោះបានផ្លែខ្ញុំអីនេះកលាស់លួយរោតកលាស់លើទឹករោតព្រៃងែវាជាប់នួយហ្នឹងជាប់មាត់វាអីវាកលាស់នេះគេពេកអូដល់ពីជប៉ុនមើមក2ម៉ែត្រ3មើអាចារ្យដែរគាត់នេះវាថ្លៃ expensive one លើកទី1ហ៊ានចំណាយលុយទិញដងថ្លៃអាយុគិតគិនស្រែបាយកែបងប្អូនអីយ៉ាពូច្រើនឯពូអាយ៉ាច្រើនតែច្រើនអីទៅភ្លៀងទឹកឡើងកំហងអាយ៉ូក្រាញ់តោឈោនៅស្ងៀមទៅហើយហាក់មិនប្រណីជាងដល់ថ្មីណាតនស្គរជាត្រីខាំឯណាអង្កែបធូននេះវាកលាស់តិចតិចតិច
មីសិនយើង2អ្នករោបត្រីបានស្លោថ្ងៃតែឥឡូវនេះគឺចាប់ផ្ដើមវិយាអានោះកំរងភូមិថ្កល់ខ្ញុំយល់កាលណាសវិញដើរអ៊ីអនអ្នកឯងនិយាយពីឯកកោនោះទៅទិញដងឲ្យទៅមើលគេប្រកួតហើយសាច់ដុំ What is lonely time ដូចសាឯងដូចសាតែគេដឹកគ្នាមកគូមកគូមកគូគេដើរកាត់ដៃគ្នាចំណែកយើងនេះដើរយ៉ាងកំសត់បាល់ទីដឹងបាល់ហើយទីដឹងដងថ្លៃវងអាប៊ូកាសាអាប៊ូកាស៊ីដងថ្មីថ្មីចេះតែម្រួមទើបទិញសើមិញតែមិនអត់ចេញបោះតង់ដោយសារតែចង់ទិញដងហើយណាមួយក៏ចង់ដឹកតែឆ្អែតដែរតែជាអាទិត្យក្រោយខ្ញុំចង់ទៅផ្ទះម្ដងទៀតទៅធ្វើតាញៀនបានតាញៀនបានខ្ញុំចាស់វា expire ហើយហើយក៏អត់មានលិខិតអចិន្ត្រៃយ៍នៅពេញដែរអញ្ចឹងមានខ្ញុំទៅខេត្តទៅធ្វើនៅខេត្តវិញចាំមកយកដាក់ម៉ូតូតាមឡានក្រុងទៅពេលយប់ទៅថ្ងៃសុក្រព្រឹកថ្ងៃសុក្រទៅដល់នោះយើងរីញូទៅព្រឹកទៅរីញូអាចនិយាយយើងទៅព្រឹកពេលថ្ងៃយើងអាចលេងបានមានដងនេះខ្លីយើងមុនស្រួលដាក់តាមខ្លួនដងដក4កន្លាត់កណាត់ចឹងទៅវា Yeah easy to carryទឹកវាចូលថ្មីយើងត្រីវាអត់នេះវាអត់ស្ូវ active គុកមកព្រឹកឲ្យតន់ឃើញខាំមួយហ៎ថ្ងៃក៏ចាប់ដើមរះបាត់ទៅហើយ The sign is sun already ណាគុកមកព្រឹកឲ្យតន់ខាំមួយហាប់តនេះហាប់តក្រាញ់នេះសបូក្រាញ់នេះឃើញជាប់ម៉ោងមិញសប៉ុនមកដៃហើយជើងយើងទាមទឹកបានវិញហើយព្រោះអីវាពីទឹកអីវានៅឈឺឈឺប៉ុន្តែត្រាំទឹករីកអត់អីអាទឹកមុននោះវាដូចមេរោគចូលមិនឡើងអលៀកប៉ុន្តែអត់អីដែរអត់បានដាក់ថ្នាំអីទេវាក្បាត់ទៅវិញទៅតាមទៀតឡើងមួយឈ្លើមទឹកឡើងមកដល់ស្រែត្រីជុំស្រែអស់នេះចុងទុនស្រួលគប់ម្ដងនុយទុយទុយមុំមុំគប់ចេញប្រយហើយស្អីដែលសំខាន់គឺ No sign of fishចប់មកព្រឹកនេះអាចចូលត្រីបានស្លោតមើលទៅប្រហុកគាត់យកមកមានតែជ្រក់ទេបើបានត្រី
កូននេះស្រកបងនេះអូនអាតាមនេះមានកន្ទាវហ៎មានតបាយបាយហ៎តបសិតចុំបើកដោទាំងពីរទៀតនៅតែអត់បានខំអត់មានតុកអង្គុយទេណាអត់បាយនៅអីពីស្មាតនឹងស៊ូអស់ហ្នឹងអរិគ្នាយំពីរនាក់មកម៉ាត់ហ្នឹងអស់បាយបាទមុខទៀតមុខណាវិញLook at the wheels, right? Oh, look at that. Long ball, nah. Look by. Oh, no. The top by only.អស់ណាតៃអើយអត់តតបានត្រីមួយខំមួយទេទៀតខាងទៅខ្លាចមកពូតអស់ត្រីខ្ញុំហ្នឹងនិយាយទៅរោតាមកមហូបនេះអត់បានមកមហូបនេះឯងចាំទៅខាងណាឯលោកអ្នកអំពេញអំអូហើយចាំមិនទូចកន្លែងបឹងទលេបាទនៅខំមកឆែនអីទូចទលេទលេគេស្ទូចពេលខ្ញុំបកហ្នឹងហើយកុំសាមគេមកឃើញទីសភាពវាស្រែបានដល់ពេលស៊ីកោស៊ីកោណាលើកអានេះមានកពើស្ទូចតិចៗអីយ៉ាខ្ញុំទៅនោះថ្ងៃនេះថ្ងៃសៅថ្ងៃអាទិត្យចឹងដល់ថ្ងៃអាទិត្យក៏ដើរបាទៗខ្ញុំដល់សៅអាទិត្យតនេដើរអាយ៉ាមានដុំចឹងជ្រូកទៀតអត់តន់អត់តន់កំងចេញមុននេះតើកំងដាក់ឲ្យហើយហ្នឹងគេដឹងមកចានអាចានប៉ណ្ណឹងដូចស្ទើនេះទៅទៅចានដាក់មកចានអាចានបានទៀតឯងចាន3000ចាន3000ហ្នឹងបងច្រកនេះហី3000ថ្លៃទេថ្លៃ3000ពីមុន500ហ្នឹង3000ខ្ញុំដុំណា500កាលខ្ញុំនៅក្មេងៗខ្ញុំរៀនមកធំបបែ500ថ្លៃហ្នឹងមិញអត់ឲ្យគេដាក់500 500គេដាក់ឲ្យតា500អើយអើយអើយញាន់តែងមក500ហើយមានសំមេ500ដាក់ច្រើនដងទៅ500ហើយមានសំមកទាំងក្រុនហ្នឹងលុយមិនអស់ហើយបងជាងហ្នឹងខ្ញុំដល់ណាបិញខ្ញុំចាប់ផងខ្ញុំនៅចំចៅខ្ញុំមកបែរនឹងតែណាណោណាវិញខ្ញុំខ្ញុំនៅអូដុំមកយកហាត់ចាំកើតវងមូលចំចៅតែកើតវងមូលចំចៅពលិរិនហោះអូដុំចាំតាក់តោចំចៅលៀនយកហោះហ្នឹងវ៉ែណាចង់តាក់តោឲ្យកូនស្រីអេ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 អ
ខ្ញុំឡាយទៅអ្នកតើរត់អីចឹងហើយអញអញមកយីគេត្រីអូត្រីអត់បានដេញទៀតមានភួយមានមុំទៀតមួយម៉ាត់មើលនេះអូថ្ងៃហ្នឹងអត់ទេរត់ដងខ្ញុំមានរត់ដងខ្ញុំមានភួយមានមុំទៀតឯណាໄຂអូខ្ញុំមកលុយអត់ខ្ញុំរត់ត្រីស្លោមកពេលថ្ងៃលុយអត់មានបានតែ2 3ហ្នឹងអង្គុយលេងអង្គុយមើលវាស្រែអានេះអានេះគេគិតមែនអានេះ2500ចឹងខ្ញុំអស់500ហើយខ្ញុំយកមួយទៀត600អត់មានជាខ្វាយគេដាក់នំជើងជ្រូកដាក់អូមានដែរនេះអូតែមិនបានមកបែរទៅ2 3អត់មកតាមតាចឹងឯងកូនខ្លាចតានឹងចាប់យករបាត់អស់ហើយតានឹងបិទចាប់យកលួយមិនបើឈរមើលតាតែណែអ៊ំចឹងចូលទៅវិញកូនពួកយ៉ាងនេះទៅវិញអត់ទៅមកវាដើរលេងឯមកទៅអីមកថ្ងៃមើលមកថ្ងៃគាត់ដើរចាប់ពេលថ្ងៃមើលមកថ្ងៃខំមកថ្ងៃចាប់យកទៅពេញបាត់អស់ហើយຕົກສອບອູ້ອູ້ມັນມີບັງຢູ່ແຫຼະຕາມໄດ້ບັງຈັ່ງແຮງດັງແຫຼະກວດມີຍັງບໍ່ມີເດີ້ເອີມີລູກມາຫມໍມາເບິ່ງສານອອນສານຕາມທຳມະຈິດຂອງຂາຍມັນດອງຕູດອງອີ່ຫັ້ນແຫຼະຂາຍក្តៅបុគីទី2ទៅក្រុមបាត់ឆ្វេងដល់អាបឹងយើងវត្តតែណាអាបឹងបាន2ហើយកន្លែងនេះមាន1ទៀតទៀតអីនេះបានចូលអីគេបានណាបងថាតែអានពលឡើយណាអូចន្ទថាមានគ្រូអានទេអានដីវិចន្ទថាម្ដីនេះគ្រូចន្ទថាដៃដល់គ្រូដៃគ្រូដាច់ចន្ទថាដែរគាត់លៃណាសម័យឥឡូវគេទំនើបគេត្រួតម៉ាស៊ីនអស់ណាអត់មានពីណាច្រូតដៃទេត្រូតដៃទៅតងៅចាញ់ងៅចឹងផ្លៃវិតនេះតែត្រូតដាក់នំសំនំអីហ្នឹងបាទយើងច្រូតជាមួយម៉ាស៊ីនវាអាចលីលីចូលខ្សែចូលខ្សែអូចាបើខ្សែយើងទាំងឲ្យម៉ាស៊ីនរបស់ហ្នឹងបងអុយទៅបងមេលេហើយទៅបងលេមិនដែលចាប់ផុនលីហើយពីមុនឲ្យខៃជ្រូតប្រដាក់គ្នារវាយពេញតាមផ្លូវហ្នឹងចាំតែ3 1ទៀតយកមកឥឡូវចាំតែម៉ាស៊ីនប៉ះតែប្លេតហើយមិនដឹងហើយអត់ដឹងអត់បើបើអត់បើបើយាយថាបាក់ថាម៉េចទៅមើលខែពីព្រោះថាស្អាតចេះមកថាស្អាតទៀតទៅកន្លែងមួយទៀតទៅយកមកផ្លាស់ព្រោះហ្នឹងទៀតចាំចាំថ្ងៃខ្ញុំដល់ចាំផងឡាក់យកអញទៅណាមិនតោដាក់ដល់លេងដាក់ទៀងមកឡោះទៅចែកទៀងមកឡោះមកហូបហមរបស់គ្នាអត់តែចូលផ្លោកចាស់ហើយចូលចាស់មកដាក់រុញទៅមកអញ្ចឹងអូព្រោះឯងដល់នឹងយើងទេយកតែចាស់ទៅមកដល់ម៉ែខ្ញុំមីទៅដល់មីអស់ហើយស៊ីមីអស់ដល់ពីរចាប់ផងអាហ្នឹងមកទៀតយកអត់បាយស៊ីនេះបាយណាស់ច្រះបាយយឺនអស់ហើយចូលបងក្មេងៗនៅចាំនៅនឹងម៉ានលុយ500 500ម៉ានលុយម៉ានលុយអូដល់ណានេះដ
ទឹកអីហ្នឹងហ៎ទឹកសុទ្ធ1000ឲ្យទឹកសុទ្ធ500ឲ្យទឹកប៉ែ1500មើលចឹងហ៎នៅតែ10ហ្នឹងម៉ានយកម៉ានយកតែ1000ឯងហ្នឹងទឹក500ទៅ500ទៅ1000ទៅ1500ហេតែមកទិញយើងទៀតសំខាន់សំខាន់តែភ្លៀងទឹកខ្នោតអាចឌីសចេះតែខ្មែរដូចគ្នាឯងមកមិនបាច់កោហើយដាក់ទឹកទេអត់មានប្រាំងកាត់មកណាណត់ជូតែណត់ជូតែ1000ឯងដល់ពេលណត់ផ្អែម1500នឹងលើខ្ញុំអ្នកឆ្លាក់ណត់ជូរហ្នឹងហើយបើខែហ្នឹងវានៅនេះខែនេះវាអត់ទាន់នៅលីទឹកឆ្ងាញ់ខ្លាំងខែនេះនៅលីទឹកខែ1ទៅដល់ដាច់ភ្លៀងភឹងមកអាហ្នឹងហូណត់ជូញាក់សាច់ដែរដាក់គៀបៃឆ្នាំទៀតឡើយចាក់ទៅកូនកោអានេះប៉ាន់ដុលប៉ាន់ដុលអាចដាក់បាន2គ្រាប់ចុះលេប2ដងនិយាយ6ម៉ោងក្នុងលើក្នុងពេល1ម៉ោងដល់បាន2គ្រាប់តែតក្លោឆ្នាំងឲ្យដល់គេដាក់ក្លោឈូហោះឲ្យយកចេញចុះពីម៉ោងនៅឡៃណាទៅណាវិញលោណាអត់ដឹងទៅណាលោណាលោណាបាទបាក់បកទៅក្រោយវិញបែបបកទៅម្ដុំបាទគប់មកព្រឹកឲ្យមកម៉ោងឲ្យបានខាំមួយហ្នឹងតែដាច់ម៉ូបថ្ងៃលើបាក់ជូបផ្សារទិញត្រីខោអត់ណាស់អស់4500លីទឹកទឹកខ្នោតអូយតើសិនអីតរោមហូបថ្ងៃសិនអូបានត្រីធំធំឯណាឃើញហើយសាក់ធុបសាក់ធុបអូយបត់យ៉ាងម៉េចគឺមកសំបុកបត់មកហូនអស់បងមកចានកន្លះឃើញថា look at that ស្អាតខែនេះមានស្រ័យស្អាត too beautifulអំបងមកចានកន្លះលឹកពោះប៉េះលឹកគិតដែរអ្នកស្រែឥឡូវលេងខ្វល់ខ្វាយរឿងប្រដាក់គ្នាច្រូតព្រោះអីទំនើបទំនើបប្រកម្មនៅនេះគេលេងច្រើនទៅហើយក៏ទឹកវាទៅឡើងចុះឡើងចុះអ្វីហ៎វាអត់ឃើញហោបនេះសឹកដកឡើងទីដោពីដងហ្នឹងគប់មួយជួរបងគប់មួយពំនៅស្មៀនអើហើយឡាននោះទូកង់មកមិញឡាននោះឃូឆាតរីកោទីបាយអំជីក្របបីស្រមៃធ្នមផនអូ
ៅស្ដេចកោតំណឹងខ្ញុំកោឲ្យចាស់ខ្ញុំអូអូយស្រីស្ដាប់ខាងឆោសំរាមអាប៊ូកាជាយើងអត់ទាន់បានស្គាល់រសជាតិត្រីមួយទេតែខំបន្តិចក៏មិនទាន់ខំដែរกูซีกันนั่นบลายดองทำไมหืมพี่ซีโอกี่โอทีប្រឡងកន្លងផុតទៅអំបិលចឹងទៅសាកប្រឡងដែរគេឲ្យយើងគេបោះឲ្យយើងមកតាមFacebook នៅទៅដល់ត្រាំទៅដល់អង្គសោមបត់ស្ដាំទីឡូម៉ោង 8:09 ហើយអូកោតប្រពផ្លូវចូលទៅនោះវិញនោះមិនតែរូបបានទេឆាត្រីខស៊ូលូសិនចុងក្រោយក្នុងការធ្វើបកគោกะดีสิกะดีกะบ้านพลาสติกเฮาฮาตะน้อมัน2ดองพลาสติกอาจจะรู้อ่ะเฮ้ยคืนฮาปะนั้นอดฉบับติดฝานี่ตรับนี่ตึกจรบ่ตึกฝานี่ตรับไปดอบ้านตัวถมหลอบ ភ្លៀងអាភ្លៀងប៉ុន្មានថ្ងៃភ្លៀងទឹកឡើងបន្លាយធ្លាប់លេងបានទឹកឡើងមកពេញអត់មានខំមួយហឺចូលប៉ុន្មានចូលទៅក្តាប់អីយ៉ាគិតបានមកស្លូអ្នកទៅដល់ហើយ
ពីពីសិតជួយត្រីធំមួយបាទពោះជួយអស់ដូចសិតបាទឯងនេះទីវាយផ្លាស្ទិកហកឌីទឹកម៉ោង10ទេមិញមកពិសិដ្ឋចូលអាធំរួចបាត់ទៅផ្សារអង្គសំរោគោតែគ្រឿងមកជក់កិលដាក់មៀមើលយូរលេងជប់លៀងដងថ្មីដែលអំបិលលេងណាវាលេងទៅទូចមួយឈ្រិចសកលខលហឹមជូអត់តែមកទៅគប់រោបរោអាត្រឹបកណោមិញខំមួយប៉ិនមេដៃជុបប៉ងប៉ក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 ប្លែងបាត់តបែរោមហូបអត់គ្រប់ថ្ងៃមែនណាតន់គប់ណាស់ដែរនេះតែអំបិលម៉ាក់ប៉ានៅស្រែគេហៅម៉ែពុកវើអូសាច់គោឃើញថាបើកន្លែងនេះចោមគោមសិនអើយស្អាតគោសិនអើក្រៅក៏ក្នុងស្រាញ់ចឹមហើយទឹកខៀចេញមកក្រៅThank you.
តមកទាំងឈឺមកគ្រុនបយវងមកចេះមកទៀតក៏ប្រាប់មកថាកិនសែលឯងដូរទិសដៅសុំទឹកមយូរទឹកដប់ធំ2មកវាបានអឺបានមួយបែប3ខាំតែមួយទៀតរួចឡើង1គីឡូគោះមកឲ្យរបូតវិញភ្លិចហើយរួយរួយអាធំចាប់100ស្ទើរមហូបនេះក៏ផងចិត្តផ្លិចផ្លើមនោះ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 កុំហ្នឹងអាបងថ្មីថ្មីល្អដូរទៅចាស់ទៅចាស់ទៅអូយទូក្រងទីធំបងមានរំចាក់ចោលលងកអរេបានហើយបានហើយឈីឈីប៉ុណ្្នឹងវាខ្លាញ់ខ្លាញ់គេចងគោអាខាបាវឯនោះខ្ញុំទិញឲ្យអុយខាបាវមិនស្វាងកូវីដមិនរឹងណែសិនហីណាខ្ចោលបីហប់ឈឹងចឹងក្រុមនេះមកទៀតក៏ប្រាប់មកថាខិនសែនសុយត្រៃវិញវាយសុស្មៃត្រៃที่จะต้องอยู่กับบอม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 เอาแช่ตะเล็ดไตรเลิฟเพลิมพลึบสวัสดี
្នាថ្ងៃនេះបងនេះមើលសាលមកអត់មានចិត្តអីយ៉ូអីយ៉ូអីយ៉ូអូចៃម៉ែបងអើយទៅហើយបងទៅហើយនេះសិតដៃសុភីអវិជននៅពេលនេះចូលមកទឹកដីផ្លូវនេះដូចជាមិនកាក់កបសោះតម្រងពូស្ពឺតែខាន់មួយស្ពឺគាត់បើតិចមួយទៀតអីកៅត្រីឆ្អិនអត់បើទៅបានជាលក់ណាខ្នលីលីពលជូជូតោះចាត់មកណាស្រេចតោះចាត់មកដេកលើ2ម៉ោងអីនៅស្ងាត់យុវធំហើយជិះក្បាលប៉េះទៅថ្ងៃដេកហាថ្ងៃទៅវិជា6កងទៀតញាក់ឆាយអត់បានបកទៀតទេ direct home ពិសិដ្ឋគាត់ឈឺតាំងពីព្រឹកនៅម៉ោទៀតឆាតប្រាប់តាឈឺទៅបាទឯងដូរទិសដៅអើ
ពកនេះពិតជាចម្លែកហើយជានឹងមានភ្លៀងមកទៀតឬក៏ខ្ជុះចប់វាទៅចេញកពកចឹងអូក៏ដែរជប៉ុនទាត់បងម៉ោង5ទាត់តាំងម៉ោង4ដឹងម៉ោងដាក់វិញ្ញាណពីកំប៉ុងមើលបាល់ទាត់ទៅក្នុង2ផ្ទះត្រែអត់លឹកដាក់វាដូចជាឆ្ងុយឆ្ងាយអត់លឹកដាក់វាដូចជាឆ្ងុយឆ្ងាយអត់លឹកដាក់វាដូចជាឆ្ងុយឆ្ងាយផ្ទះត្រែអត់លឹកផ្ទះត្រែអត់លឹកណាណាវិណាដែរបាត់ទេស្អីនេះដាក់ស្រាលស្រាលខ្ញុំដាក់ខ្លួនពេកស្រាលស្រាលលប់ connected ទុំកាអឺបាយអូយដល់ឡោកដរោតមានលក់ខោចំនួនជាបាយចឹងក្តៅ10000 50000បាយសមួយហេអត់មើលស្បោកគេមុខឯងលឿនចាយប្រញាប់ទៅមើលបាល់ទាត់ប្រញាប់ទៅមើលបាល់ទាត់ជប៉ុនទាត់ហ្នឹងហុយច្រាស់ fucking ច្រាស់